លោកស្រី Dina Vissoa ប្រធានបេសកកម្មគណៈកម្មាធិការអន្តរជាតិនៃកាកបាត់ក្រហមហៅកាត់ IOC ប្រចាំប្រទេសកម្ពុជាថៃឡាវបានអញ្ជើញចូលជួបសម្ដែងការគួរសមនិងជម្រាបលាជាមួយសហការីកាកបាត់ក្រហមកម្ពុជា រ ામ វត្តមានលោកស្រីពុំច័ន្ទទីនីអគ្គលេខាធិការកកបាត់កម្ពុជាដែលប្រព្រឹត្តទៅនៅថ្ងៃទី3ខែមេសាឆ្នាំ2024នាយកស្នាក់ការកណ្ដាលកកបាត់កម្ពុជាលោកស្រីឌីណាវីសួបានថ្លែងអំណរគុណនិងជម្រាបលាក្នុងបេសកកម្ម5ឆ្នាំ2020-2024ចំពោះការគ្រប់គ្រងចំពោះសកម្មភាព មនុស្សធម៌របស់គណៈកម្មាធិការអន្តរជាតិក្នុងការកបាត់ក្រហមនៅប្រទេសកម្ពុជាលោកស្រីបានបញ្ជាក់ទៀតថាគណៈកម្មាធិការអន្តរជាតិក្នុងការកបាត់ក្រហមនឹងបន្តគាំទ្រពេទ្យសកម្មមនុស្សធម៌អតិភិបចំនួន២គឺការងារស្ដារតំណែងគ្រូសាអ្នកជាប់ឃុំនៅពន្ធនាគារគឺផ្ដល់សេវាបញ្ជូនសាពីទណ្ឌិត តើគ្រូសានិងពីគ្រូសាតើទន់ដិតវិញនឹងការងារមួយទៀតគឺផ្ដល់សេវាស្ដាននីតិសម្បត្តិដែលគណៈកម្មាធិការអន្តរជាតិនៃកាកបាត់ក្រហមប្រចាំនៅកម្ពុជាមានសពកម្មផលិតកាយសម្បត្តិនៅខេត្តចំនួន2គឺខេត្តបាត់ដំបងនិងខេត្តកំពង់ស្ពឺលោកស្រីបានបន្តទៀតថា បន្តពីខ្ញុំបញ្ចោតបេសកកម្មនេះទៅលោក Max Slot ប្រធានកម្មវិធីស្ដារលទ្ធភាពពលកម្មកាយសម្បទានិងបន្តសម្រាប់ស្រមូលការងារពីខាងលើនៅកម្ពុជាជាមួយគ្នាលោកស្រីអក្យលិកាធិកាបានពំនាំប្រាសាសសុខទុក្ខពីសម្ដេចកតេព្រឹទ្ធបណ្ឌិតប៊ុនរ៉ានីហ៊ុនសែនប្រធានកាកបាទក្រហមកម្ពុជាចំពោះលោកស្រីឌីណាវីសួនិងថ្លែងអំណរគុណចំពោះគណៈកម្មាធិការអន្តរជាតិនៃកាកបាទក្រហម ដែលបានគាំទ្រការងារមនុស្សធម៌នៅកម្ពុជាតាំងពីក្រោយថ្ងៃ27មករា1979និងបានជួយឧបត្ថម្ភដល់កាកបាទក្រហមកម្ពុជាទាំងថាវិការនិងបច្ច័យកទេសជារឿងរាល់ឆ្នាំលោកស្រីអក្យកលេខាធិការបានបន្តទៀតថាក្នុងឆ្នាំ2024កាកបាទក្រហមកម្ពុជាបាននឹងកំពុងរៀបចំនឹងផ្សព្វផ្សាយទិវាពិភពលោកកាកបាទក្រហមនិងអតិចាំងក្រហម8ឧស ពីក្រមប្រធានបាតរួមគ្នាជាមួយកាកបាតក្រហមកម្ពុជាដើម្បីសហគមន៍មានសុខភាពល្អនិងមានភាពធន់និងអក្សស្ថិតដើម្បីបង្កើនការយល់ដឹងដល់ប្រជាជនរួមចំណែកក្នុងការថែរក្សាសុខភាពនិងបដូរអេរយាប័តរបស់ប្រជាជនក្នុងការយល់នៅប្រកបដោយសុខភាពល្អហើយបច្ចុប្បន្ននេះការឡើងកម្ដៅទឹកក្នុងកម្ពុជាជាបញ្ហាប្រចាំខ្លាំងហើយកាកបាតក្រហមកម្ពុជាបានធ្វើការចុះផ្សព្វផ្សាយអំពីវិធី សាការបំសាំខ្លួននៅពេលអកាសធាតុមានការប្រែប្រួលលោកស្រីបន្តថាកាកបាតក្រហមកម្ពុជាក៏បាននឹងកំពុងទទួលអំណោយជាថាវិការនិងសัมភារៈ២សប្បរសជនក្នុងទីវិ8ឧបភិដើម្បីកាកបាតក្រហមកម្ពុជាមាន thonthien គ្រប់គ្រាន់ក្នុងការជួយដល់ប្រជាជនរងគ្រោះនិងងាយរងគ្រោះដែលត្រូវការឲ្យជួយបានតរពេលវេលាជាថ្មីម្ដងទៀតកាកបាតក្រហមកម្ពុជាសូមអំពាវនាវចំពោះ សប្បរសជនសូមបន្តចូលរួមបរិច្ចាគថាវិការសំភារៈជួនកាកបាតក្រហមកម្ពុជាហើយកាកបាតក្រហមកម្ពុជាមានក្រុមប្រចាំការទៅទូទាំងបដិសន្ធតិកិច្ចនិងរៀបចំការវិធីប្រគល់ទៅទូទាំងថាវិការសំភារៈពីសប្បរសជនគ្រប់មកចឋានរៀងរាល់ម៉ោងធ្វើការចាប់ពីថ្ងៃជួនដំណឹងនេះនៅទីស្ដ្នាក់ការកណ្ដាលកាកបាតក្រហមកម្ពុជា